ទៅចិន part 4អ្នកនរគ្នាឥឡូវខ្ញុំមកវិញឯចាគឺតវីដេអូពិភាក្សាមុនគឺខ្ញុំមកដល់ម៉ាកាវទៀតហើយអ្នកគ្នាវិលមកដល់ម៉ាកាវវិញហើយអានេះយើងបានចូលទៅកាស៊ីណូដែលល្បីនៅក្នុងប្រទេសចិនដែលនៅក្នុងទីក្រុងម៉ាកាវហ្នឹងណា Yes គឺថាកន្លែងហ្នឹងគឺថាឡើងស្អាតឡើងល្បីហើយមើលទៅឡើងអភិជនឡើងអ្នកមានខ្លាំងមែនតើពីច្រើនពួកអ្នកនៅចិនក៏គេអត់សូវបានមកលេងកន្លែងពួកថ្លៃថ្លៃដូចយើងដែលទៅតាមខាងនេះចឹងដែរពីច្រើនចិនគេអត់សូវទៅព្រោះវាថ្លៃអីចឹងណាបើគិតតាមចំណូលគេទៅអីចឹងណាអានេះខ្ញុំមកដល់ហ្នឹងហើយកាស៊ីណូហ្នឹងកន្លែងគេលេងល្បែងលេងអីចឹងទៅហើយរៀបថាក្នុងកាស៊ីណូហ្នឹងស្អាតខ្លាំងមែនតើដូចនៅអឺរ៉ុបចឹងហើយឃើញតែខ្ញុំថតឲ្យមើលនេះចាគឺថាទឹកគេដាក់ពណ៌ខ្លាយខ្លាយទេមេឃក៏ខ្លាយខ្លាយដែរមេឃគេនេះទេហើយនិយាយទៅនៅក្នុងសម្បូររូបតារាស័យផលិតផលខ្លាំងមែនតើទាំងនាឡិកាទាំងអីផ្សេងៗអ្នកគ្នាអុយគឺថាទឹកគេឬក៏អាគារដែលបិទជុំវិញឬក៏ហាងប្រេនប្រេននេះហ្នឹងឡើងមើលទៅឡើងស្អាតមកភ្លើងបើកមកភ្លឺចាំងនិយាយទៅតាក់ភ្នែកគួរយើងចង់ចូលខ្លាំងមែនតើអ្នកគ្នាថ្លៃខ្លាំងណាស់អ្នកគ្នាអើយអ្នកគ្នាឥឡូវនេះមកមើលរូបខ្ញុំថតដែរចា Yes ថតបានគ្រប់ប៉ុណ្្នឹងឯងអ្នកគ្នាសូម្បីតែកម្មវិធីដែលល្បីខ្លាំងមួយនៅប្រទេសចិនមួយហ្នឹងណាក៏គេបានមកថតនៅកន្លែងហ្នឹងដែរនៅ season ទី7វគ្គទី12ដឹងកម្មវិធីអីអត់គឺកម្មវិធី Keep Running ឬក៏យើងហៅថាប៉ិនផៅប៉ះនៅអ្នកគ្នាគឺមកថតមាន member ល្បីៗជាច្រើនដូចជា Song Ichi នៅក្នុងក្រុម G Idol K-pop ផង C-pop ផងហើយនិង Lucas នៅក្នុងក្រុម WayV ផងនៅក្នុងក្រុម NCT ផងនិយាយទៅគឺថាល្បីហ្មងទាំងក្រេទាំងចិនអីចឹងអ្នកគ្នាបានមកថតនឹងទាំងមួយគ្នាអីកាន់នឹងខ្ញុំមើលប៉ះឃើញហើយខ្ញុំក៏បានទៅកន្លែងនៅគ្នាទៅអ៊ូដល់រំភើបខ្លាំងមែនតើមកអ្នកគ្នាអញ្ចឹងបើអ្នកនេះចង់ទៅលេងអាចហើកន្លែងដូចខ្ញុំនេះបានចាគឺបានទៅកន្លែងដូច Idol ផងបានទៅលេងសប្បាយស្អាតហើយឃើញដូចថាអ្នកមានអីចឹងផងអានេះរូបខ្លះខ្លះដែលខ្ញុំថតលើឡានក្រុងផងក្នុងកន្ទប់តយន្តហោះផងក្នុងអីផងហើយអ្នកគ្នាមើលអញ្ចឹងចង់និយាយថាខ្ញុំថតហ្នឹងគឺថាអនុស្សាវរីយ៍ចុងក្រោយនៅប្រទេសចិនហើយយើងរៀបចេញទៅខ្មែរវិញឯងចាមានសមុទ្រមានអីណានេះថតរូបជីកជួយក្នុងកន្ទប់ទឹកអីណាឡើងអត់យល់សូអ្នកគ្នាវីដេអូរបស់ខ្ញុំដែលទៅចិនហ្នឹងគឺបានចាប់ត្រឹមហ្នឹងហើយសរុបមកអស់គឺមាន4វគ្គបើអ្នកគ្នាចង់មើលអ្នកគ្នាអាចចូលទៅ comment ហើយចុចតតទៅអ្នកគ្នាអាចមើលពី1ដល់ពី4បានវីដេអូខ្ញុំហ្នឹងចាគឺថាផុសម្ដង1ឡូ30វីដេអូទៀតបញ្ចេញវគ្គទៅចិនហ្នឹងគឺមួយវគ្គម្ដងមួយវគ្គម្ដងសូអ្នកគ្នាហុងចុងក្រោយនេះខ្ញុំបានមកដល់ខ្មែរមិនញ៉ាំអីអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកគ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំអរគុណខ្លាំងមែនទែន bye bye.